ខ្ញុំធ្លាប់បានទៅទស្សនកិច្ចនៅរោងចក្រ CP អ្នកគ្នាដែលជាកន្លែងសម្រាប់ផលិតកម្មគេផលិតសាច់ជ្រូកអនាម័យអញ្ចឹងណាអ្នកគ្នាដែលមានស្តង់ដារខ្ពស់ហើយនិងអនាម័យគឺថាល្អឥតខ្ចោះខ្លាំងមែនទែនហើយថ្ងៃនេះដែរគឺខ្ញុំបានមកមើលគេដាក់តាំងបង្ហាញពីផលិតផល CP អ្នកគ្នាដែលនៅក្នុងកម្មវិធី CP Makro Food Festival ណាគេមានដាក់តាំងផលិតផលគេហ្នឹងគឺធ្វើនៅផ្សារ Makro សែនសុខហើយនិងផ្សារ Makro នៅជ្រោយច្បារនេះដែរអ្នកគ្នាអញ្ចឹងទៅថ្ងៃនេះគឺខ្ញុំបានមកមើលថាគេដាក់តាំងផលិតផលរបស់គេហ្នឹងគឺនៅដល់ផ្សារ Makro ហ្នឹងនៅជ្រោយច្បារតែម្ដងអ្នកគ្នាហើយពេលដែលខ្ញុំមកដល់ហ្នឹងគឺថាគឺគេដាក់តាំងផលិតផលរបស់គេហ្នឹងគឺថាល្អខ្លាំងមែនទែនអ្នកគ្នាទាំងសាច់ជ្រូកឬក៏ប្រហិតឬក៏អីគេហ្នឹងគឺថាមានគ្រប់បែបគ្រប់ជម្រើសហ្មងហើយសម្រាប់ថាសាច់ជ្រូកដែលខ្ញុំបានឃើញនេះវិញគឺថាគេដាក់តាមប្រអប់ប្រអប់គឺថានីមួយៗមើលទៅថានឹកឃើញថាចង់ធ្វើម្ហូបអីគឺថាយើងយកតែមកប្រអប់មកគឺថាបានចេញជាម្ហូបមួយដែលថាដល់ឆ្ងាញ់អញ្ចឹងអ្នកគ្នានេះជាទូដែលគេដាក់តាំងជាមួយនឹងផលិតផល CP អញ្ចឹងអ្នកគ្នានិយាយទៅផលិតផល CP ហ្នឹងគឺមានសាច់ជ្រូកអនាម័យសាច់មាន់និងប្រហិតដែលមានស្តង់ដារខ្ពស់និងសុវត្ថិភាពខ្ពស់របស់ CP ហ្នឹងអ្នកគ្នានេះសាច់មានគ្រប់ជម្រើសអ្នកគ្នាមិនថាយើងចង់យកឆាជាស្ងោរអាំងហ្នឹងគឺមានគ្រប់បែបគ្រប់ជម្រើសឲ្យយើងចឹងហើយខាង CP ហ្នឹងក៏គេមានជាផលិតផលពងមាន់ដែរអ្នកគ្នានិយាយទៅជាពងមាន់របស់គេហ្នឹងក៏គេមានជាតាមទំហំមានលេខ1ឬក៏ជាទំហំលេខ3ហ្នឹងក៏មានតាមជម្រើសឲ្យយើងជ្រើសរើសអញ្ចឹងនៅកម្មវិធី CP Makro Food Festival នេះក៏គេដាក់ជាការភ្លក់ផលិតផលរបស់គេហ្នឹងដែរអ្នកគ្នាបានភ្លក់ស្ងោរសាច់ជ្រូកជាមួយនឹងប្រហិតដែរនិយាយទៅភ្លក់ទៅគឺថាឃើញឆ្ងាញ់ហ្មងអ្នកគ្នាអញ្ចឹងទៅបានទិញមកច្រើនខ្លាំងមែនទែនយកមកស្តុកនៅផ្ទះអញ្ចឹងអ្នកគ្នាហើយមួយទៀតអ្នកគ្នាគេមាន promotion លក្ខខណ្ឌងាយៗដល់អ្នកទាំងអស់គ្នាគាត់ទិញផលិតផល CP ណាមួយក្នុងតម្លៃ5ដុល្លារអញ្ចឹងគឺនឹងទទួលបានគូប៉ុងបញ្ចុះតម្លៃទៅលើ 5 star មាន Star Cafe មាន iPod ឬក៏អាចប្ដូររង្វាន់ផ្សេងៗពី CP បានដែរអ្នកគ្នានិយាយទៅចំនួនមានកំណត់ទៅឆាប់មកទិញអ្នកគ្នាហើយគូប៉ុងនេះគឺថាបានតែអ្នកដែលគាត់មានកាតសមាជិកផ្សារ Makro គឺថាបានគូប៉ុងនឹងអញ្ចឹងហើយ promotion របស់គេនេះគឺចាប់ពីថ្ងៃទី22ខែធ្នូឆ្នាំ2023រហូតដល់ថ្ងៃទី7មករាឆ្នាំ2024អ្នកគ្នាទីតាំងគឺគេធ្វើនៅផ្សារ Makro សែនសុខនិងផ្សារ Makro ជ្រោយច្បារដែរហើយឥឡូវនេះខ្ញុំមកដល់ផ្ទះវិញអ្នកគ្នាប្រហែលនឹងសាច់របស់យើងមានបានទិញយកមកស្តុកច្រើនខ្លះមែនតើអ្នកគ្នាដោយសារជាផលិតផលមានស្តង់ដារល្អហើយខ្ញុំស្ងោរសាច់ជ្រូកឆ្អិនហើយខ្ញុំយកមកដាក់ពងហើយពេលដែលដាក់ពងហ្នឹងអ្នកគ្នាដឹងមានអ្វីកើតឡើងអត់បាទវាជាពេលវេលាមួយដែលសាច់ជ្រូកយើងទៅស្ងោរមានជាតិទឹកយើងទៅដាក់ចូលទៅគឺកំពុងតែពេញផ្ទុះហើយអ្នកគ្នាអញ្ចឹងទៅវិធីដែលយើងត្រូវធ្វើហ្នឹងយើងត្រូវការពីខ្លាំងមែនតើអ្នកគ្នាពាក់ដៅដែលវិញចិត្តជាមួយតែនេះទៅផ្ទុះជាប់អញ្ចឹងយើងមានថាដាក់គ្រាប់វាកុំឲ្យវាផ្ទុះអញ្ចឹងអ្នកគ្នាហើយទៅមិនថាសាច់ជ្រូកពងរបស់ខ្ញុំអ្នកគ្នាមានជាប្រហិតដែរអ្នកគ្នាជាប្រហិតថាខាង CP ហ្នឹងខ្ញុំយកមកស្ងោរដែរអញ្ចឹងហើយមានជាប្រហិតផងមានជាប៉ាតេយកមកយកជាមួយគ្នាមកគឺថាកាន់តែឆ្ងាញ់អញ្ចឹងអ្នកគ្នាញ៉ាំជាមួយគ្នាគឺឆ្ងាញ់ខ្លាំងមែនតើដាក់ថាហល់ហល់អញ្ចឹងអ្នកគ្នាជាមួយសាច់ជ្រូកថាខ្ញុំពងហើយថាតើកម្រិតថាស្រួយគឺស្រួយប៉ុណ្ណាចាំស្ដាប់ហើយមើលណា ស្រួយខ្លាំងមែនតើអ្នកគ្នាទៅរសជាតិឆ្ងាញ់ពេលដែលយើងដាក់ជាមួយនឹងជាមួយថាមានរសជាតិហល់ហល់ហល់ចេះមកគឺថាញ៉ាំបានច្រើនមកអ្នកគ្នាសូម្បីតែប្រហិតនេះខ្ញុំដាក់លាយទឹកជាមួយនឹងទឹកប៉ាទូជូអាំជូអាំហល់ខ្ញុំអ្នកគ្នាញ៉ាំចាប់ជាតិមាត់គ្នាខ្លាំងមែនតើតែម្ដងខ្ញុំញ៉ាំបានច្រើនមកអ្នកគ្នាថាបានតែធ្វើចេះញ៉ាំជុំគ្នាមិនដឹងថាញ៉ាំអស់ប្រហែលឬក៏ដដើមវាតន់ឬក៏មិនតន់អត់ទេហើយប៉ាតេមកគេចូលចិត្តញ៉ាំមកប៉ាតេឬក៏មានថាមានប៉ាតេចឹងអ្នកគ្នាភាសាប៉ាតេតិចពេកទៅខ្ញុំមកប៉ាតេនេះហ្មងអ្នកដាក់ប៉ាតេសុទ្ធចឹងបានថាញ៉ាំមកឆ្អែតញ៉ាំបានតម្រូវចិត្តយើងចឹងហើយបើថាសាច់ជ្រូករបស់គេនេះមានអ្នកគ្នាណានិយាយទៅមានជាតិហ្មងអ្នកគ្នាពេលដែលយើងដាក់ពងឲ្យគ្រាមចេះញ៉ាំបាច់មានទឹកជ្រូកក៏ឆ្ងាញ់ដែរប៉ុន្តែយើងចូលចិត្តហល់ដែរចឹងយើងទឹកជ្រូកថាទឹកជ្រូកណាដែលមានរសជាតិហល់ហល់មកគឺថាឆ្ងាញ់ហ្មងអ្នកគ្នាល្អខ្លាំងមែនតើតែម្ដងហើយវាថាកុំម៉ាត់ណាក៏ថាស្រួយដែរអ្នកគ្នាចឹងអ្នកគ្នាចង់បានសាច់ជ្រូកអនាម័យដែលមានស្តង់ដារខ្ពស់សុវត្ថិភាពខ្ពស់គឺកុំភ្លេចអាហារសុវត្ថិភាពរបស់អ្នកគឺជាចិត្តទៅ CP វាមិនប៉ុណ្្នឹងទេហើយមួយថ្ងៃនេះឃ្លានរបស់អីដែលហល់ហល់ហើយក៏នឹកឃើញដល់បុកគ្រឿងសមុទ្រហើយថ្ងៃនេះក៏បុកមកត្បាល់ញ៉ាំម្នាក់ឯងហ្មងទៅអ្នកគ្នាគាត់ថាឃើញបគាដាក់ចូលមាត់ជាប់សឹងតែម្ទេសចឹងស្រង់ទឹកមាត់ខ្លាំងហ្មងហើយឥឡូវនេះខ្ញុំបានទៅផ្សារដើម្បីទៅទិញអ្នកគ្នាគ្រឿងសមុទ្រមានបគាមានមឹកហើយមានសាម៉ុនដែរហ្នឹងយើងយកមកធ្វើជាមួយនឹងបុកគ្រឿងសមុទ្ររបស់យើងហ្នឹងតាមពិតទៅបុកគ្រឿងសមុទ្រហ្នឹងគឺនៅបន្ថែមមានងាវហើយមាន oyster ដាក់នៅក្នុងដែរកាន់តែឆ្ងាញ់ចឹងអ្នកគ្នាបន្ថែមនៅផ្សារអត់មានអញ្ចឹងទៅបាន3មុខហ្នឹងគឺថាល្អឲ្យដាក់តែ3មុខហ្នឹងហ្មងទៅឥឡូវនេះយើងលាងសម្អាតបគារបស់យើងឲ្យស្អាតទៅយើងត្រាំរបស់វាហ្នឹងលាងជាមួយនឹងទឹកសូដាលាងដើម្បីឲ្យវាស្អាតតាមបន្តទៀតអញ្ចឹងណាអ្នកគ្នាហើយសម្រាប់មឹករបស់យើងនេះវិញពេលដែលយើងលាងសម្អាតដល់ខ្មៅខ្មៅវាចេញអស់ទៅយើងយកវាស្រស់វាទៅព្រោះដោយសារតែអាហ្នឹងយើងញ៉ាំឆៅទៅព្រោះដោយសារបើយើងញ៉ាំស្រស់វាអត់អីណាប៉ុន្តែបើញ៉ាំមកវាងាប់ចេះទៅពិបាកញ៉ាំមែនវាឆ្អាបព្រោះអញ្ចឹងយើងស្រស់វាច្រើនមកហើយនេះជាគ្រឿងផ្សំរបស់ខ្ញុំដែលខ្ញុំធ្វើបុកគ្រឿងសមុទ្រហ្នឹងអ្នកគ្នាមានម្ទេសខ្ទឹមមានស្ករសមានម្ទេសក្រៀមមានអីហ្នឹងក៏ស្មានយើងដាក់សពបុកមកហើយយើងដាក់ខ្ទឹមចូលដល់អ្នកគ្នាយើងដាក់ខ្ទឹមមានម្ទេសសហើយនិងម្ទេសក្រៀមហើយពេលដែលបុកនេះយើងបន្ថែមស្ករពីលាភីទៅដើម្បីកុំឲ្យវានឹងទៀតដល់អ្នកគ្នាបុកទៅវាផ្ដំបានល្អអញ្ចឹងយើងដាក់បុកវារហូតដល់បានបាននេះទៅហើយយើងដាក់បន្ថែមសណ្តែកគួរដល់យើងបុកជាមួយនឹងម្ទេសហ្នឹងដើម្បីឲ្យសណ្តែកគួររបស់យើងវាចូលចិត្តចាប់ជាតិហឹរវាកាន់តែឆ្ងាញ់អញ្ចឹងណាហើយយើងដាក់ទ្រាប់ស្រួយដាក់អីដែរមកអស់មកហើយវគ្គដែលខ្ញុំដាក់នោះគឺខ្ញុំដាក់ទឹកប្រហុកដល់អ្នកគ្នាទឹកប្រហុកត្រីទឹកសាបហ្នឹងខ្ញុំដាក់មកឲ្យកន្លះចូលហើយទឹកទុំខ្ញុំដាក់ចំនួនមកចូលដែរទៅដល់ដើម្បីឲ្យវាចាប់ជាតិឆ្ងាញ់ហើយទឹករបស់គេនេះគឺថារសជាតិជូរលះល្អមកហើយផលិតផលទាំង4មុខហ្នឹងគឺជាផលិតផលរបស់អេសានប៉ាសុនដែលនាំចូលទៅចែកពី store ហើយផលិតផលរបស់គេនេះគឺមាន4មុខនេះដល់គ្នាមានទឹកប្រហុកត្រីទឹកសាបហើយទឹកប្រហុកត្រីទឹកប្រៃមានទឹក7ហើយនិងទឹកញោមភ្លាដែរហើយផលិតផលរបស់គេនេះគឺទទួលបានអាជ្ញាប័ណ្ណទទួលស្គាល់ពីការតេស្តគុណភាពពីវិទ្យាស្ថានស្តង់ដារចំណីអាហារកម្ពុជាចបផហ្នឹងហើយនឹងទទួលបានសម្បត្តិមុខលក់នៅក្នុងប្រទេសកម្ពុជាយើងនេះដែរទឹកប្រហុកគាត់ឆ្ងាញ់ណាស់គ្នាបើថាទឹក7វិញគឺមានល្បាយសាច់សុទ្ធរហូតដល់99.9%និយាយទៅឆ្ងាញ់ហ្មងពេលដែលយើងដាក់ជាមួយបុកឡុងមិនថាបុកឡុងញោមភ្លាឬក៏ដាក់ជាទឹកជ្រលក់អីហ្នឹងគឺថាកាន់តែឆ្ងាញ់ហ្មងដល់សូម្បីតែរូបភាពនេះការខ្ញុំទៅសម្ដែងនៅខេត្តសៀមរាបនៅថ្ងៃអុំទូកហ្នឹងក៏ខ្ញុំយកផលិតផលរបស់គាត់យកទៅធ្វើម្ហូបនៅលើឆាកដែរអ្នកនៅបរិស័ទតែឆ្ងាញ់ហ្មងបន្ទាប់ពីថាយើងបុកលាយគ្រឿងអីអស់ហ្នឹងគឺយើងចាក់គ្រឿងសមុទ្ររបស់យើងចូលតាមក្រោយមកយើងក្រឡុកវាមកនេះយើងក្រឡុកមកជុំមកគឺជាការស្រាប់ពេលអ្នកគ្នានេះចឹងជារូបរាងមួយចាននេះដល់សែនហល់ចឹងញាក់ទឹកមាត់ដល់អ្នកគ្នាវគ្គហ្នឹងហើយគាត់តែបើគឺយើងជាប់សិតតែម្ទេសហ្មងអ្នកគ្នាម្ទេសមាត់ហ្នឹងបុកចូលទៅនិយាយថាសិតតែកាក់ម្ទេសចុះប៉ុន្តែរសជាតិហ្នឹងគឺថាឆ្ងាញ់ហ្មងអ្នកគ្នាបុកយើងដាក់តាមប៉ាល់ថាត្រូវរសជាតិជាមួយនឹងគ្នាទឹកប្រហុកអីហ្នឹងគឺចាប់ជាតិគ្នាល្មមហ្មងអ្នកគ្នាអាចទិញទឹកប្រហុកតាម Facebook គាត់បានដែរ Facebook គាត់ដែរនិង account TikTok គាត់ដែរហើយសម្រាប់ promotion ទិញតាមទិញតាម online ទិញ4 10គឺតម្លៃ2ដុល្លារ free ទឹកថែមទៀតគឺ promotion ហ្នឹងបញ្ចប់ត្រឹមថ្ងៃទី31ខែ12ឆ្នាំ Admit It ឥឡូវក៏កំពុងតែមាន promotion ដែរអ្នកគ្នាក៏លើផ្សារទំនើបជីមុំហ្នឹងបញ្ចុះថ្លៃ20%គឺបញ្ចប់ត្រឹមថ្ងៃទី21ខែ12ឆ្នាំ2023នេះហើយអញ្ចឹងរួសរាន់តែមានតណាបាយគឺបបចេះឲ្យថាបានញ៉ាំបាយប្រហែលចាំក៏អស់ដែរបើថាមានបាយមួយឆ្នាំទៀតញ៉ាំអស់ដែរអត់ដឹងខ្លួនហ្មងហើយតែគេខ្លះតែចូលចិត្តញ៉ាំគ្រឿងប្រហុកអញ្ចឹងដូចខ្ញុំមកដល់គ្នាគាត់ថាឃើញតែវីដេអូនេះគាត់ថាទុកទឹកមាត់អត់បានដែរហើយនេះគឺខ្ញុំមានគ្រឿងអាហារកែវនេះអ្នកគ្នាដែលបានទិញពិសាទៅលើហ្នឹងខ្ញុំមកទុកញ៉ាំជាគោនៅផ្ទះអញ្ចឹងពេលដែលថ្ងៃណាអត់មានអីញ៉ាំអញ្ចឹងទៅមានគ្រឿងប្រហុកកែវហ្នឹងទុកញ៉ាំនៅផ្ទះអ្នកគ្នាយើងគាត់តែមានបន្លែញ៉ាំទៅគឺជាការស្រាប់ហើយអ្នកគ្នានេះគ្រឿងកែវរបស់គេហ្នឹងគឺមានច្រើនមុខអ្នកគ្នាមិនថាត្រឹមតែប្រហុកទេមានដល់ទៅកាពីផៅបុកកន្ទុយហើយមានបុកត្រីឆ្អើរប្រហុកឡាបហើយនិងប្រហុកកងហ្នឹងគឺមានច្រើនមុខខ្លាំងមែនតើគ្រឿងប្រហុកគ្រឿងអីទាំងអស់ហ្នឹងសុទ្ធសឹងតែជាមុខម្ហូបរបស់ខ្មែរយើងទៀតអ្នកគ្នាគឺប្រកែឆ្នៃប្រឌិតខ្លាំងមែនតើហើយជាផលិតផលរបស់ខាង E&M Yummy ហ្នឹងអ្នកគ្នាដែលជាសហគ្រាសការច្នៃប្រហុកខ្មែរហ្នឹងនិយាយទៅមានច្រើនមុខខ្លាំងមែនតើអ្នកគ្នាដូចជាបានបង្ហាញនេះគឺជាបែបបុកកន្ទុយហើយហ្នឹងអានោះខ្ញុំចូលចិត្តខ្លាំងហ្មងអ្នកគ្នាបានតបជាមួយនឹងបន្លែឬក៏មានប្រទេសហោះហ្នឹងកប់សេរីតែម្ដងហើយនេះបុកហុកឡាបនេះវិញអ្នកគ្នាឆាន់ហ្នឹងហឹរខ្លាំងហ្មងហើយខ្ញុំចូលចិត្តញ៉ាំព្រោះដោយសារតែវាជាខ្ញុំចូលចិត្តញ៉ាំដែរហើយសម្រាប់ខាង E&M Yummy ហ្នឹងគឺគេមានតែមានប្រហុកដែលថាគេដាក់កែវចឹងគេនៅមានវាថាសាច់ដែលគេប្រឡាក់គ្រឿងហើយស្រាប់ទៀតចឹងគេស្រួលដល់អំពូមីពុកម៉ែបងប្អូនដែលគាត់នៅផ្ទះឬក៏អ្នកដែលគាត់ទៅធ្វើការសិក្សាអីហ្នឹងខ្ជិលធ្វើម្ហូបធ្វើអីហ្នឹងគឺយើងមានតែមកកញ្ចប់ចេះអ្នកគ្នាមកកញ្ចប់ពីកញ្ចប់ឆ្អឹងជំនាញប្រឡាក់គ្រឿងបរទេសអីហ្នឹងគេលាយគ្រឿងហើយស្រាប់ហើយចឹងយើងយកមកយើងគ្រាន់តែថាដាក់ជៀនវាអញ្ចឹងមកគឺថាយើងបានញ៉ាំបាយភ្លាមភ្លាមទៅរៀនឬក៏ទៅធ្វើការភ្លាមមកពេញចឹងតែម្ដងយើងគ្រាន់តែដកមកឲ្យយើងដាក់ឲ្យស្រស់ខ្លាញ់តិចមកគឺជាការស្រាប់ពីអ្នកគ្នាឈ្ងុយមែនតើហើយសម្រាប់នេះវិញគឺជាសាច់គោជ្រលក់ជាអ្នកគ្នាសាច់គោជ្រលក់ក៏ឆ្ងាញ់ដែរអាហ្នឹងមកចកាប់ចូលសាច់ក្រាក្រាអស់ខ្លាំងមែនតើសំខាន់សាច់ខុយថែមទៀតចឹងយើងក៏ងាយស្រួលមែនតើញ៉ាំបានភ្លាមភ្លាមមកឥឡូវជាសាច់អីហើយអស់ហ្នឹងទៅគឺមកហូបយើងបានដូចជាស្រាប់ពីអ្នកគ្នាមិនអីច្រើនទេគ្រាន់តែថាជាតែសាច់ដាក់ប៉ុណ្្នឹងមកយើងចាំឲ្យមានសពភាពតិចមកគឺជាការស្រាប់ហើយខ្ញុំជ្រលក់នេះជាមួយនឹងបុកទុយហើយអ្នកគ្នាមកប្រទេសហ្នឹងហើយហើយតិចតិចគឺឆ្ងាញ់ហ្មងហើយជាមួយនឹងប្រទេសផ្លុកនេះចូលចិត្តញ៉ាំដោយសារតែប្រទេសផ្លុកហ្នឹងវាស្រួលអ្នកគ្នាគាត់ដាក់មួយម៉ាត់ទៅវាជិះទៅហើយជាមួយនឹងកាពីផៅទៀតឆ្ងាញ់ហ្មងនិយាយទៅបន្លែអ្នកគ្នាចង់ដាក់អីក៏បានដែរដូចជាបន្លែត្រសក់ក៏អីផ្សេងផ្សេងចឹងតែនេះគឺសិតតែជាបន្លែដែលខ្ញុំចូលចិត្តញ៉ាំទៅអ្នកគ្នាគាត់តែខ្ញុំនឹកឃើញដល់គឺកាពីផៅឬក៏អីផងផងអីហ្នឹងតែនឹកឃើញបន្លែប្រហែលបន្លែខ្ញុំដាក់នៅមុខនេះហើយគឺផកែវទាំងអស់ហ្នឹងគឺគេបញ្ចុះវិញ្ញាបនបត្របញ្ជាក់ពីគុណភាពពេលដែលយើងញ៉ាំទៅមិនមានផលប៉ះពាល់អីដល់សុខភាពយើងទេសំខាន់ហ្នឹងសុវត្ថិភាពអនាម័យគឺផ្ដោតទៅលើរសជាតិនៅក្នុងស្រុកយើងហ្មងហើយសំខាន់មួយទៀតហ្នឹងគឺថាសុទ្ធតែគ្រឿងផ្សំដែលគេធ្វើហ្នឹងគឺសុទ្ធតែគ្រឿងផ្សំល្អល្អដែលថាយកមកដាក់នៅក្នុងគ្រឿងហ្នឹងឲ្យយើងញ៉ាំណាហើយដល់ក្នុងកំផែផលិតផលដែលខ្ញុំកំពុងតែញ៉ាំនេះការផលិតរបស់គេត្រូវបានទទួលស្គាល់ដោយវិទ្យាស្ថានកម្រិតអន្តរជាតិក្នុងការវាយតម្លៃប្រព័ន្ធសុវត្ថិភាពម្ហូបអាហារដែលគេហៅថា HACCP និងប្រព័ន្ធការអនុវត្តផលិតកម្មល្អ GMP ហ្នឹងហើយចុះបញ្ជីការនិងចេញទឹកការទទួលស្គាល់ដោយវិទ្យាស្ថានស្តង់ដារកម្ពុជាថែមទៀតហើយផលិតផលរបស់គេឥឡូវនេះក៏គេមានតាំងពីពណ៌នៅកោះពេជ្រដែរអ្នកដែលពណ៌គេហៅថាពីពណ៌ផលិតផលខ្មែរទំនិញនាំចេញនិងនាំចូលអញ្ចឹងគេធ្វើនៅកោះពេជ្រចាប់ពីថ្ងៃទី15ខែធ្នូរហូតដល់ថ្ងៃទី18ខែធ្នូឆ្នាំ2023ហ្នឹងអញ្ចឹងយើងអាចទៅដល់ស្តង់គាត់បានដើម្បីសាកសួរព័ត៌មានបន្ថែមឬក៏ទៅភ្លក់ពីផលិតផលរបស់គាត់ឲ្យច្បាស់ច្បាស់ពិតៗទៅដល់កន្លែងហ្នឹងហ្មងអត់មានគេដាក់តាំងពីពណ៌អញ្ចឹងណាបើចង់ទិញអីឥឡូវស្រួលគេដាក់លក់គ្រប់កន្លែងអស់ហើយអ្នកគ្នានិយាយទៅមាននៅសារអ៊ីអនជីមុំម៉ាក្រូអូឡ িম্প ិកសារថ្មីសារទំនើបធំអីច្រើនដល់ជាង250កន្លែងនេះគឺមានសឹងទាំងអស់មើលថានេះទេខ្ញុំចាំខ្ញុំដាក់លេខទូរស័ព្ទបន្ថែមនៅលើ caption ឬក៏អ្នកគ្នាអាចតាក់ទងតាម page របស់គាត់បានណាលេខ page គាត់ចឹងឲ្យអ្នកគ្នាងាយស្រួលរកទិញអីចឹងទៅចឹងវីដេអូនេះតែប៉ុណ្្នឹងទេបាយបកងឆាមដល់ប្រទេសអ្នកគ្នារសជាតិហឹរដិតឆ្ងាញ់ខ្លាំងមែនតើណាហើយសម្រាប់របៀបធ្វើរបស់វាគឺងាយស្រួលធ្វើខ្លាំងទេអ្នកគ្នាហើយសំខាន់ថារសជាតិហឹរឆ្ងាញ់ញាក់សាច់របស់អ្នកគ្នាហើយលើថាគ្រឿងផ្សំវាហ្នឹងគឺថាមានតែប្រហែលមុខវាតែក្នុងវីដេអូនោះទេហើយដែលសំខាន់គឺអ្នកគ្នាយើងដាក់ជាមួយនឹងបកងបកងដែលថាយើងយកមកធ្វើបានឆ្ងាញ់ហើយបើថាចង់ឲ្យឆារបស់យើងកាន់ឆ្ងាញ់នេះគឺយើងដាក់ជាមួយនឹងប៊ឺអ្នកគ្នាហើយយើងបន្ថែមខ្ទឹមសយើងឲ្យវាថាឈ្ងុយចូលគ្នាទៅហើយសម្រាប់នេះយើងដាក់ម្ទេសក៏បានយើងដាក់ម្ទេសឆាក៏បានដែរតែសម្រាប់ខ្ញុំវិញហ្នឹងហើយម្ទេសឆាចុងភៅសម្រាប់កាយ5ទៅម្ទេសឆាហ្នឹងគឺផ្សំគ្រឿងយ៉ាងដិតដល់ឲ្យចុងភៅសម្រាប់កាយ5ដែលល្បីនៅប្រទេសចិនអ្នកគ្នាហើយនេះគឺវីដេអូចិនដែលគេថាញ៉ាំគ្រឿងសមុទ្រដាក់ជាមួយនឹងទឹកម្ទេសហល់ហល់ហ្នឹងហើយអ្នកគ្នាទឹកម្ទេសហ្នឹងគឺថារសជាតិរបស់វាគឺថាឆ្ងាញ់ហ្មងអ្នកគ្នាយើងយកមកធ្វើម្ហូបឲ្យខ្ញុំចេះក៏បានឬក៏យើងញ៉ាំជាមួយនឹងម្ហូបផ្សេងៗក៏បានយើងដាក់លេងញ៉ាំជាមួយនឹងបាយសទេទៅក៏ថាកាន់តែឆ្ងាញ់ដែរហើយឥឡូវនេះមកកងរបស់យើងបន្តពីឆាទៅគឺឡើងសភាពវាថាឆ្អិនហើយអ្នកគ្នាយើងចាប់ផ្ដើមចាក់ដាក់ចានទៅមកហើយយើងដេកវាបន្តិចមកអ្នកគ្នាណាគឺថាចាស់ក្លិនឈ្ងុយមកនិយាយថាតំណងញ៉ាំខ្លាំងមែនតើណាហើយរសជាតិបកងរបស់យើងវិញអ្នកគ្នាឡើងស្វិតល្អខ្លាំងមែនតើហើយបកងរបស់វាថាធំប៉ុណ្ណាប៉ុណ្ណៃហ្មងអ្នកគ្នានេះមួយឡើងប៉ុណ្ណាដែរយើងញ៉ាំចេះមកថារសជាតិទៅហល់ឆ្ងាញ់ហ្មងគឺសំដូចបានឃើញយើងដាក់តែម្សៅស៊ុបប៊ីចេងស្ករយើងបន្ថែមជាមួយនឹងប្រេងខ្យងទៅគឺជាការស្រាប់ពីអ្នកគ្នាសំខាន់គឺម្ទេសឆាចុងភៅលំដាប់កាយ5របស់យើងនេះអ្នកគ្នាគឺចុងភៅដែលគេធ្វើមានបានសោតច្រើនឆ្នាំហើយហើយគ្រឿងផ្សំដែលគេធ្វើគឺធ្វើនៅរូបមន្តសម្ងាត់មានអាយុកាលរាប់សតវត្សអ្នកគ្នាគ្រឿងផ្សំគឺផ្សំឡើងពីធម្មជាតិដូចជាប្រេងល្ងឬក៏សណ្តែកដីនោះគឺគ្រឿងផ្សំជាច្រើនមុខទៀតអ្នកគ្នាហើយរសជាតិរបស់ម្ទេសឆានេះអត់សូវហល់ខ្លាំងទេអ្នកគ្នាញ៉ាំច្រើនមិនក៏មានផលប៉ះពាល់ដែរនិយាយទៅមានសារជាតិគីមីអីណាហើយម្ទេសឆានេះឥឡូវគាត់មាន promotion អ្នកគ្នាទិញម្ដង5ដុល្លារចុះឥឡូវចុះសល់តែ3ដុល្លារជា50អ្នកគ្នាទិញ3ដបឡើងគឺ free សេវាដឹកហើយសម្រាប់អ្នកគ្នាចង់ទិញអីហ្នឹងគឺអាចទិញតាម comment នៅខាងក្រោមដែលខ្ញុំបានដាក់ link នេះឬក៏លេខទូរស័ព្ទដែលមាននៅលើ caption នេះហ្នឹងវីដេអូតែប៉ុណ្្នឹងទេបាយ។